So say that talk near made in which got any good down to the imperative ជាបទថាប្រយោគបង្កប់បញ្ជាបាទអញ្ចឹងចង់ដឹងថាតើការប្រើប្រាស់ imperative វាយ៉ាងម៉េចសូមតាមដានមើលវីដេអូរបស់អ្នកគ្នា The imperative form is the best form of the verb គឺថា imperative form គឺជា best form of the verb កិរិយាសព្ទទម្រង់ដើមរបស់កិរិយាសព្ទបានថាទម្រង់មិនទាន់បំបែក go យើងប្រើ go when gone going អញ្ចឹង go គឺ go ហ្នឹងជា best form របស់វា It is a second person form ទម្រង់បរិបទទី2បានថាទម្រង់ you do you go you play អត់មាន as ទេ When I say come in I mean that you should come in បើប្រើ come in មកហ្នឹង subject វាគឺ you The negative is do not or don't plus best form For emphasis we use do plus best form អញ្ចឹងបើ negative ប្រើ do don't ហើយបើចង់សង្កត់នៃ emphasis យើងប្រើ do បូកជាមួយនឹង imperative មកជាឧទាហរណ៍គេ come in ជា positive ឬក៏ read the instruction carefully អានឲ្យច្បាស់អញ្ចឹងកន្លែងហ្នឹង subject វា you should come in you can come in you should read the instruction carefully Negative do not remove the book from the library do not បាទជា negative ហើយយើងប្រើ don't ក៏បានដែរ don't make so much fuss ហើយបើយើងចង់ emphasize ដែល adjective emphatic do be careful ណា be careful សូមប្រយ័ត្ន do be careful សូមមានការប្រុងប្រយ័ត្នមែនតើយើងកត់ន័យឲ្យគេប្រុងប្រយ័ត្នខ្លាំងបាទហើយគេថា we can use other negative with the imperative អញ្ចឹងពេលខ្លះយើងបាច់ប្រើ don't ទេយើងប្រើ never ក៏បានដែរ never touch electrical equipment with wet hand leave no litter នេះវាប្រើ no នៅកណ្ដាលវិញ leave no litter do not leave no litter ទៅ do not litter ស្មើ do not litter ឬក៏ never litter អញ្ចឹងទៅបាទការប្រើប្រាស់របស់ imperative គឺតាមនេះមកមានចំណុចទី1គឺ the basic use of imperative to give orders to get someone to do something គឺ order អញ្ចឹងគេហៅថា imperative គឺប្រយោគប្រកបបញ្ជាគឺយើង give order បើថាការបញ្ជា to get somebody to do something someone to do something ឲ្យណាម្នាក់ធ្វើអ្វីមួយ the speaker expect that the hearer will obey អ្នកនិយាយគឺគិតថាអ្នកស្ដាប់ប្រកាសជាធ្វើតាមអញ្ចឹងពីច្រើនបជាដូចជាម៉ាក់ប៉ាបជាកូនគ្រូបជាកូនសិស្សអញ្ចឹងទៅនេះគឺដាក់ teacher to pupil get out your book please ណាយកទៅចេញមកអរគ្នា doctor to patient just keep still a moment នៅស្ងៀមទីមកលោក boss to employee don't tell anyone about this traffic sign stop អញ្ចឹងសិទ្ធិអ្នកមាន authority មានឋានៈមានតួនាទីបជាឲ្យកូនចៅឬក៏កូនឬក៏បងប្អូនអញ្ចឹងទៅបាទអញ្ចឹងសម្រាប់ជាទី2គឺ imperative can sound abrupt there are other way of expressing order គេថា imperative ពេលខ្លះយើងមានអារម្មណ៍ថាវាដូចជាកពតណាគេថានិយាយទៅកពតប៉ុន្តែហើយយើងមានវិធីសាស្ត្រផ្សេងទៀតក្នុងការនិយាយយើងចង់បញ្ជាគេយើងអាចបញ្ជាប្រើពាក្យផ្សេងណា I want you to just keep still a moment យើងប្រើប្រយោគពេញ I want you to យើងមិននិយាយថា just keep still វាពីតាមនេះទៅ keep still តែយើងអាចថា I want you to you must hand the work in by the weekend បើ imperative hand the work in យើងប្រើ must ពីមួយទៀត you mustn't let អញ្ចឹង mustn't ជា negative you mustn't tell anybody about this this man don't tell anybody about this គាត់ don't tell គឺបជាខ្លាំងអានេះយើងរៀងបន្ទន់អាយ៉ាបបន្តិចពេលយើងបជាគេកុំឲ្យវាថាអាប្រាប់មកវាក្បត់ពេកវាបជាខ្លាំងពេក we often make an order less abrupt by expressing it as a request in question form ចាម្យ៉ាងវិញទៀតយើងអាច
បើកុំឲ្យវាកបត់ពេកកុំឲ្យវាបជាវាឆ្លើយពេកយើងប្រើ request ហ្មង Can you get out your book please តែពិតវាស្មើនឹង get out your book please គាត់ថាយើងមិនចង់ឲ្យវាថាកបត់ពេកណាយើងរៀងគួរសមមួយគេ Could you just keep still a moment It's generally safer to use a request form but the imperative can be used informally between equal គេថាដើម្បីឲ្យសុវត្ថិភាពដើម្បីល្អយើងគួរតែប្រើ request form ទៅកុំប្រើ imperative ក៏ប៉ុន្តែយើងក៏ត្រូវប្រើ imperative ដែរពេលខ្លះជាពិសេសគឺពេលខាងផ្លូវការនិយាយជាមួយអ្នកដែលមានឋានៈស្មើគ្នា equal នេះគឺឋានៈស្មើគ្នា Give me a hand with this bag មកជួយខ្ញុំទីមើលជួយខ្ញុំលើកកាបូបនេះទីមើលអញ្ចឹងណា Hurry up or we going to be late លឿនឡើងបើនៅអញ្ចឹងទៀតយឺតទេអញ្ចឹងយើងនិយាយជាមួយពុកម៉ាក់យើងស្មើគ្នាយើងមិនបាច់ទៅ please អីញ៉ៃអីយើងប្រើ imperative យកមកទៅបាទឥឡូវយើងមើលទៅចំណុចបន្តទៀត note សិន when an imperative is used to tell someone to be quiet or to go away it usually sounds abrupt and impolite ពេលយើងប្រើ imperative ប្រាប់ឲ្យគេធ្វើឲ្យមួយពេលជុំនិយាយឲ្យគេទៅណាទៅណីវាភាគច្រើនស្ដាប់ទៅវា impolite ដូចជា shut up ណាបិទមាត់ទៅអញ្ចឹងវារៀងកវត់ហើយ impolite go away I'm busy ចេញទៅខ្ញុំរវល់ណា get lost ចេញទៅឲ្យបាត់ទៅបាទជាង go away get lost វាដូចតែគ្នាទេគ្រាន់តែ get lost វារៀង impolite ជាង go away យើងនិយាយរឿងរៀងខឹងខ្លាំងណាបាទទៅណាទៅចំណុច C if a number of actions are involved the request form need not be repeated for every action បើថាបើយើងនិយាយប្រើ request បើសិនជាយើង request គេច្រើន4-5ប្រភេទនោះយើងប្រើតែទី1ទៅទី2ទី3យើងបាច់ request ទេយើងប្រើ imperative ទាំងអស់ទៅក៏បានដែរ Can you get out your book please នេះហើយយើង request ណាយកបើកសភៅចេញពីកតាបានអត់ Open them at page 60ហើយបើកទៅទំព័រ60 Look at the photo then think about your reaction to it បាទនេះមាន4 action បន្តគ្នាយើងប្រើតា request តាខាងមុខនេះទៅបានហើយបន្តទៅយើងប្រើ imperative តទៅនឹងអីទេចឹងយើងតទៅក្រោមទៀតគេថា other uses of the imperative ការប្រើប្រាស់ imperative ផ្សេងទៀតខាងលើយើងឃើញថាយើងប្រើ imperative សម្រាប់បញ្ជាចម្បងជាងគេគឺបញ្ជាប៉ុន្តែយើងអាចប្រើផ្សេងបានទៀតដូចជា slogan and advertisement បាទពាក្យស្លោកឬក៏ការផ្សាយពាណិជ្ជកម្មក៏យើងអាចប្រើ imperative បានដែរ sell the rainforest visit historic park យើងអាចប្រើជា suggestion advice ការផ្ដល់យោបល់ការឲ្យដំបូន្មាន Why don't you spend a year working before you go to college take a year off blah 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 take a year off ជា suggestion warning and reminder ការព្រមានឬក៏ការreminder គឺយើងរំលឹក Look out there a car coming អូប្រយ័ត្នឡានមកហើយ Always switch off the electricity first ណាសូមបិទភ្លើងមុននឹងចេញឬក៏ដំបូងទៅបិទភ្លើង Don't forget your key កុំភ្លេចកូនសោជា reminder បាទយើងអាចប្រើ imperative ជាមួយនឹង instruction direction ណាការឲ្យ instruction ការណែនាំណាហើយ direction ការឲ្យទិសដៅ select the program unit by turning the dial blah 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 pull out the knob អីហ្នឹងទៅអញ្ចឹងជា instruction គេឲ្យដូចយើង cooking យើង recipe ក៏គេប្រើ imperative ដែរព្រោះយើងដឹងថាណាគេអ្នកធ្វើអញ្ចឹងយើងឲ្យតែ verb ទៅរហូតទៅ informal offer and invitation ការផ្ដល់ជូនអ្វីមួយជាលក្ខណៈក្រៅផ្លូវការហើយនឹងការអញ្ជើញដូចជា have a coffee ញ៉ាំកាហ្វេកែវហុចកាហ្វេគេយើងប្រើ have a coffee
come to lunch with a invitation này chơiមកញ៉ាំបាយថ្ងៃត្រង់ជាមួយពួកយើងនេះបាទអាហ្នឹងវាស្មើ request could you come to lunch with us ណា do you want to have a coffee អញ្ចឹងទៅមួយទៀត code wishes យើងប្រើសម្រាប់យើងជូនពរគេ have a nice holiday enjoy yourself ណាសូមឲ្យមានការជួយសម្រាប់ដ៏រីករាយហើយអញ្ចឹងទៅហើយ note have a nice chocolate វាស្មើនឹង would you like a chocolate អញ្ចឹងយើងវា have a nice chocolate តើអ្នកចង់ញ៉ាំ chocolate would you like chocolate យើងឲ្យ chocolate ទៅគេ have a nice holiday វាស្មើ I hope you have a nice holiday អញ្ចឹងមួយជា offer មួយជា wishes បាទយើងមានរៀន imperative ចប់ប៉ុណ្ណឹងតែពិតវាមានបន្តទៀតប៉ុន្តែវាច្រើនជាងនឹងខ្ញុំសូមបញ្យល់តែប៉ុណ្ណឹងបាទសូមអរគុណ